สุดสุดในปนปนออกนี้เงินนี้คือลูกคู่หนึ่งเลิกยกเนื้ออัตบัตในการสันตินิมุติทิศมาบังหันจึงปนปนออกนี้อันนี้คือจิการสันตินิสำหรับเนี่ยเรียนภาษาเนี่ยเรียนในเยบิซองเลยถนัดดมบง everyday conversation ฉันคือเนื้อเงินนี้คือลูกคู่จองออยปนปนเจสัวแต่ตรงจมูกหนึ่งกาปราประเนื้อครึ่งเนื้อกิสเนียนะฉันยังมือจมหนองเชิงนี้กินดาทาdo you use state electricity or private electricity? Do you use state electricity or private electricity? ได้พิสักหมายยังมีในทัตตาเนี่ยประปรักเพลิงรอดหรือกับเพลิงไอกระจุนต่อแล้วยังจุดตะดอลการศึกษาต่างออกนี้โอเคทีนี้คือผลตัวหนึ่งบานศึกษาในวอกแคปvocabularies vocabularies មានន័យថាការសិក្សាទៅលើពាក្យណាអញ្ចឹងគឺយើងសិក្សាទៅលើពាក្យឬក៏សិក្សាទៅលើវាក្យសព្ទមួយចំនួនអូខេឥឡូវយើងមើលពាក្យដំបូងដែលយើងត្រូវសិក្សាគឺមានពាក្យ electricity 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 ថ្នាក់ពាក្យវាជា noun ដែលយើងប្រែថាភ្លើងអគ្គិសនី yeah electricity យើងប្រែថាភ្លើងអគ្គិសនីតោះមួយទៀតគឺ state electricity យើងថែមពាក្យ state ពេលនេះយើងប្រែថារដ្ឋណា state electricity ថ្នាក់ពាក្យវាជានាមដែលយើងប្រែថាភ្លើងអគ្គិសនីរដ្ឋយើង state electricity ភ្លើងអគ្គិសនីរដ្ឋតោះមួយទៀតគឺពាក្យ private electricityយើងមើលពាក្យ private យើងប្រែមកថាឯកជនវា private ឯកជនអញ្ចឹងគឺ private electricity ដែលយើងប្រែថាភ្លើងអគ្គិសនីឯកជនវា private electricity ភ្លើងអគ្គិសនីឯកជនតមួយទៀតគឺមានពាក្យថា kilowatt ថ្នាក់ពាក្យវាជា noun មានន័យថាគឺជាខ្នាតគិតជាគីឡូវ៉ាត់ជាគីឡូវ៉ាត់មានន័យថាគឺជាខ្នាតដែលយើងគិតជាគីឡូវ៉ាត់អញ្ចឹងខ្នាតរបស់ភ្លើងគឺយើងគិតជាគីឡូវ៉ាត់តោះមួយទៀតគឺពាក្យ cost យើងប្រែថាតម្លៃជា cost តម្លៃអូខេអញ្ចឹងគឺនៅទីនេះយើងបានសិក្សាពាក្យចំនួន5គឺពាក្យទី1គឺ electricity ពាក្យទី2គឺ state electricity ពាក្យទី3គឺ private electricity ហើយនឹងពាក្យទី4គឺ kilowatt ហើយនឹងពាក្យទី5គឺ cost តោះឥឡូវយើងចូលទៅដល់អត្ថបទនៃការសន្ទនាឥឡូវយើងចូលទៅដល់អត្ថបទ conversation មានន័យថាគឺជាអត្ថបទនៃការសន្ទនាអូខេនៅទីនេះគឺការសន្ទនារវាង A ហើយនឹង B ឥឡូវនេះ A គាត់បានសួរទៅកាន់ B ហើយណាគាត់សួរថា Is there any electricity in your house? Is there any electricity in your house? យើងមើលពាក្យ Is there ដែលយើងប្រែថាមានណា Is there តើមានណា Any នេះយើងប្រែមកថាខ្លះ Yeah electricity គឺយើងប្រែមកថាអគ្គិសនីin your house នៅក្នុងផ្ទះរបស់អ្នកអញ្ចឹងយើងមើលពាក្យ is there any electricity in your house អញ្ចឹងគឺយើងប្រើជាភាសាខ្មែរមានន័យតើផ្ទះរបស់អ្នកប្រើភ្លើងអគ្គិសនីដែរឬទេអញ្ចឹងមានន័យបើសិនយើងចង់សួរអ្នកនរណាម្នាក់ថាតើផ្ទះរបស់អ្នកនឹងប្រើប្រាស់ភ្លើងអគ្គិសនីដែរឬទេអញ្ចឹងគឺយើងសួរថា is there any electricity in your houseអូខេឥឡូវយើងមើល B គាត់ឆ្លើយថា yes there is yes there is ដែលជាភាសាខ្មែរយើងមានន័យថាបាទប្រើ yes there is មានន័យថាបាទគឺប្រើអញ្ចឹងផ្ទះរបស់គាត់នឹងគឺប្រើភ្លើងអគ្គិសនីតោះឥឡូវយើងមើលបន្តទៀតណាអូខេឥឡូវយើង A គាត់បានសួរបន្តទៀតណាគាត់សួរថា do you use state electricityor private electricity ចឹងឥឡូវយើងមើលពាក្យកន្លឹះនេះគឺមានពាក្យ use ដែលយើងប្រើថាប្រើប្រាស់
ហើយនឹងពាក្យ state electricity yeah state electricity យើងប្រែថាភ្លើងអគ្គិសនីរដ្ឋ or អញ្ចឹងពាក្យ or នេះគឺយើងប្រែថាឬហើយនឹងពាក្យ private electricity ណា private electricity មានន័យថាភ្លើងអគ្គិសនីឯកជនអញ្ចឹងយើងមើលប្រយោគនេះគេដាក់ថា do you use state electricity or private electricity អញ្ចឹងជាភាសាខ្មែរយើងមានន័យថាតើអ្នកប្រើប្រាស់ភ្លើងរដ្ឋឬក៏ភ្លើងឯកជនវាអញ្ចឹង do you use state electricity or private electricity ណាមានន័យថាតើអ្នកប្រើប្រាស់ភ្លើងរដ្ឋឬក៏ប្រើប្រាស់ភ្លើងឯកជនតើឥឡូវយើងមើល B គាត់និយាយថា I use state electricity អញ្ចឹងយើងមើលយើងដឹងហើយពាក្យ use មានន័យថាប្រើប្រាស់ state electricity មានន័យថាភ្លើងរដ្ឋអញ្ចឹងគឺ I use state electricity ដែលភាសាខ្មែរយើងប្រែថាខ្ញុំប្រើភ្លើង sorry ខ្ញុំប្រើភ្លើងរដ្ឋអូខេ sorry កន្លែងនេះគឺខ្ញុំច្រឡំវាយពាក្យឯកជនណាតាមពិតគឺ state electricity មានន័យថាភ្លើងរដ្ឋណាI use state electricity មានន័យខ្ញុំប្រើប្រាស់ភ្លើងរដ្ឋតោះឥឡូវយើងមើលបន្តទៀតបងប្អូនទាំងអស់គ្នាជាង A គាត់បានសួរបន្តទៀតណាគាត់សួរថា how much do it cost per kilowatt how much do it cost per kilowatt អញ្ចឹងយើងមើលកាលណាយើងប្រើសំណួរដោយប្រើពាក្យ how much កាលណាយើងប្រើពាក្យ how much គឺយើងចង់ដឹងអំពីតម្លៃអញ្ចឹងហ៎កាលណាយើងប្រើ how much គឺយើងចង់ដឹងពីតម្លៃហើយណាហើយនឹងពាក្យ cost យើងប្រែថាតម្លៃចំណែកពាក្យនេះគឺយើងអានថា per នេះយើងប្រែថាក្នុងចំណែកឯពាក្យនេះគឺយើងប្រែមកថា kilowatt យា kilowatt យា kilowatt គឺជាខ្នាតភ្លើងគិតជា kilowatt តោះឥឡូវយើងមើលសំណួរនេះគឺសួរថា how much does it cost per kilowatt how much it costYeah, how much does it cost per kilowatt? ដែលភាសាខ្មែរយើងមានន័យថាតើអ្នកតើក្នុងមួយខែអ្នកប្រើអស់ប៉ុន្មាន kilowatt? Yeah, អញ្ចឹងគឺ how much does it cost per kilowatt? មានន័យថាតើក្នុងមួយខែអ្នកប្រើភ្លើងអស់ប៉ុន្មាន kilowatt? តែឥឡូវយើងមើល B គាត់បាននិយាយហើយគាត់ដាក់ថា500 and 50 reals យើងមើលពាក្យ500នេះមានន័យថា100ណាអញ្ចឹងគឺ500ដែលយើងប្រែថា500 real វា500 500 real and 15 sorry and 50 យើងប្រែថា50 real គឺជាខ្នាតលុយរបស់ខ្មែរយើងគឺគិតជា real ណាអញ្ចឹងមានន័យថា500 and 50 reals 500 and 50 reals ដែលភាសាខ្មែរយើងមានន័យថា550 real អញ្ចឹងគឺក្នុងមួយថ្ងៃគាត់ប្រើប្រាស់ភ្លើងអស់550 real អូខេឥឡូវនេះគឺតកតងជាមួយនឹងការសន្ទនាខ្លីៗដែលខ្ញុំបានបង្ហាញជូនបងប្អូនទាំងអស់គ្នាបាញ់មិញនេះឥឡូវនេះគឺខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាវឹកហាត់និយាយនៅពាក្យទាំងអស់នេះម្ដងទៀតណាតោះឥឡូវយើងមើលពាក្យទី1យើង is there any electricity in your house តើផ្ទះរបស់អ្នកប្រើប្រាស់ភ្លើងអគ្គិសនីដែរឬទេ Yes there is បាទប្រើDo you use state electricity or private electricity? តើអ្នកប្រើប្រាស់ភ្លើងរដ្ឋឬក៏ភ្លើងឯកជន? I use state electricity. ខ្ញុំប្រើភ្លើងរដ្ឋ. How much does it cost per kilowatt? តើក្នុងមួយខែអ្នកប្រើអស់ប៉ុន្មាន kilowatt?
550 reals 550 reals โอเคแล้วนี่การสนทนาใครๆนี่ก็บานเชียนจูมาตอนตีบรรจบได้นะให้บัสเซนจิปโอนโอนจองศึกษาบรรต่อติดชิมวยหนึ่งการบังเรียนพิศวงเลยตามระยะการบังการในวิดีโอคอนเวอร์ชันหรือก็ตามระยะในเวจิกอฟเซนเซนติดโอนโอนอาโจทำเมื่อนักน้องชแนลระบอกยังบานให้สำหรับโอนโอนได้จองศึกษาจราจรติดชิมวยหนึ่งยังบานโอนโอนอาจุดชัดsubscribe ให้ในช่วยเช็คสัญญากันดังให้ปุ่นปุ่นยูปี all เราเป็นเด็กยิ่งพอกในวิดีโอเซ็งเซ็งจุดคือปุ่นปุ่นหนึ่งอาจจะตัวบ้านในคลิปวิดีโอระบอกยิ่งบ้านในเป็นคราวคราวเดียดเชียงสมองกลสำหรับการยุ่งจะตกดับสนับปีสำหรับปุ่นต่างออกเดียด